ពេញរមាក់រៀងរាល់ថ្ងៃអ្នកលោកអរគុណណាស់បងបងទាំងអស់គ្នាដែលជឿជាក់ជួយគ្រប់គ្រងចាហើយជាពិសេសគឺហ៊ានវេលុយមកកាន់ប្អូនមិនថាចំនួនលុយតិចឬក៏ច្រើនទេដោយសារតែចាបងប្អូនជឿជាក់ទៅបងប្អូនវេលុយមកចាអញ្ចឹងអ្នកលោកអរគុណណាស់សម្រាប់បងបងទាំងអស់គ្នាដែលជួយគ្រប់គ្រងថ្ងៃនេះគឺច្រើនមែនទែនគ្រាន់តែទឹកថ្នាំមន់ចាគឺរហូតដល់11អតិថិជនឯណោះចាហើយនៅប្រភេទតង់ខ្មៅ UV និងផលិតផលផ្សេងផ្សេងៗទៀតដែលបងបងទាំងអស់គ្នាគាត់បានវេលុយមកគឺខាងខ្ញុំបានរៀបចំជូនបងប្អូនទាំងអស់គ្នាតាមលំអរួចហើយចានៅវេលាម៉ោង3កន្លះចាអញ្ចឹងសម្រាប់បងបងទាំងអស់គ្នាដែលត្រូវការចាពូជចអាសូឡាជីតង់ថ្នាំស្បៃចាឬក៏ទឹកថ្នាំសម្រាប់មុនទាផឹកជីដាក់ស្រូវស្រែដំឡូងចន្ទីបងប្អូនអាចធ្វើការតំណតំណងមកកាន់ប្អូនបានមានបោះដុំនិងលក់រាយមិនថាផលិតផលចាកសិកម្មឬក៏ផលិតផលផ្នែកខាង ខាងអីគេទៀតចាផ្នែកខាងអីគេបងប្អូនអាចសួរនាំបានណាដោយសារខាងប្អូនលក់បែបចម្រុះចាអញ្ចឹងបងបងទាំងអស់គ្នាអាចសាកសួរព័ត៌មានខាងប្អូននឹងផ្ដល់ព័ត៌មានជូនពេលខ្លះបងបងក៏ចង់ទិញទឹកដោះគោផឹកជំនួយឆ្អឹងអីចឹងទៅក៏អាចតាក់ទងមកខាងប្អូនបានដែរចាអញ្ចឹងបានប្អូនថាមានផលិតផលខាងសុខភាពនិងកសិកម្មចាប៉ុន្តែអវ៉ាន់មួយចំនួនក៏យើងអត់មានដែរតែបើសិនជាបងប្អូនចង់សួរអាចសួរបានខាងខ្ញុំមានស្គាល់អ្នក លក់អ្នកអីចឹងទៅខ្ញុំជួយបោះលេខបន្តដូចជាបងបងខ្លះគាត់ចង់បានត្រីអង្កែបអីចឹងណាក៏ខ្ញុំមានស្គាល់ខ្ញុំដោះលេខទៅជូនបងប្អូនទាំងអស់គ្នាក្នុងការទិញចាចុះបងបងដែលចង់បានផលិតផលចាអាចសួរនាំពីខាងប្អូនបានហើយសម្រាប់បងបងទាំងអស់គ្នាដែលចង់ដាំអាសូឡានេះចាបងប្អូនអាចធ្វើការប្រឹក្សាជាមួយនឹងខាងខ្ញុំបានអត់គិតលុយទេចាហើយព័ត៌មានបន្ថែមបងបងចូលក្នុង chat ឬ call មកបានអរគុណច្រើន bye bye.